សូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Imatiti នៅពេលនេះសូមជូននូវព័ត៌មានចាស់មួយដែលតាក់ទងទៅនឹង Net Idol មួយរូបដែលទទួលបានកាដូដល់ទៅ5000ដុល្លារពីអ្នកលក់ Online ដល់3ម្នាក់ចាស់ចឹងលោកអ្នកគឺពិតជាបានស្គាល់ហើយជាមួយនឹងវត្តមានរបស់អ្នកទាំងពីរចាស់គឺចេកា Online Shop និងមាក់លាក់ Singleចាសដែលហៅថាមាក់លាក់មាក់លាក់ចាសដែលជា Net Idol មួយរូបផងដែរគឺចាសសម្រាប់មាក់លាក់ទទួលបានការគ្រប់គ្រងច្រើននិងមានអ្នកគ្រប់គ្រងចាស Fan Fan ជាច្រើនអ្នកដែលពេញចិត្តជាមួយនឹងការសម្ដែងចាសជាពិសេសគឺតាមរយៈបណ្ដាញសង្គម TikTok តែម្ដងដោយសារតែសមត្ថភាពនៅក្នុងការសម្ដែងក៏ដូចជារូបសម្រស់ដ៏ស្រស់ស្អាតរបស់មាក់លាក់ផងនោះទៅធ្វើឲ្យនាងទទួលបានជាមួយនឹងការងារជាច្រើនជាពិសេសទាក់ទងទៅនឹងការបង្ហាញនៅផលិតផលថែរក្សាសម្រស់នៅក្នុងនោះចានាងក៏ជាអ្នកដែលផ្សព្វផ្សាយនៅផលិតផលចាថែរក្សាសម្រស់របស់ចេកាអនឡាញ Shop ផងដែរមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលនិងរំភើបចំនួនជាខ្លាំងកាលពីយប់មិញនេះចេកាចាក៏បានហៅមកលាក់មកដើម្បីចាជូនកាដូអ្វីដែលធ្វើឲ្យគ្រប់គ្នាកាន់តែភ្ញាក់ផ្អើលទៀតនោះជាមួយនឹងកាដូចាដែលមានលុយយ៉ាងច្រើនសន្ធឹកសន្ធាប់តែម្ដងដែលធ្វើឲ្យមកលាក់ចាបើឃើញហើយគឺផាំងចាជាមួយនឹងអារម្មណ៍រំភើបផងក្តុកក្តួលផងចាមើលទៅថានៅពេលដែលលោកអ្នកបានឃើញវីដេអូនេះគឺនឹងបានឃើញទឹកមុខពិតប្រកបរបស់ម៉ាក់លាក់នៅពេលដែលគាត់បានកាដូយ៉ាងច្រើនសន្ធឹកសន្ធាប់នេះតែម្ដងចាអញ្ចឹងគឺធ្វើឲ្យគ្រប់គ្នាបានមើលវីដេអូនេះហើយអ្នកខ្លះគឺចង់ផាំងចាជំនួសចេលាក់ណាចាមនុស្សស្មានថាជាការគាត់ជូនកាដូចាដល់ច្រើនចាគឺដៃទលាយមែនទែនណាចាចាអញ្ចឹងដូច្នេះចង់ដឹងថាតើចាការជូនកាដូជាទឹកប្រាក់ដល់ច្រើននេះចាយ៉ាងណាដែរនោះចាសូមអញ្ជើញតាមដានជាមួយនឹងវីដេអូជាមួយនឹងរូបនាងខ្ញុំចាចាអញ្ចឹងមុននឹងប្លេជូនជាមួយនឹងវីដេអូនេះផងដែរចាសូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចាឲ្យកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាបន្តទៀតពីឆានែលនាងខ្ញុំនៅក្នុងពេលនេះចាសូមអរគុណសូមជម្រាបលាអូគេថាគេគេថាគេម៉េចស្អីគេអាហ្នឹងអូគេថា103,000 ដុល្លារមានអ្នកត្រូវឲ្យតលឿនតលឿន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 អូខេលឿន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 ទីមកស្រាប់ទីមកស្រាប់អេគេមកទីមកស្រាប់អូយអូនម៉ៃអើយមកប្រហែលស្រាប់ទីទីមកស្រាប់ទីមកស្រាប់យ៉ាងគេថាមើលគេដូចឡងកុំឲ្យធ្លាក់បាទអូខេមកស្រាប់ក៏ឡងនេះមកស្រាប់អូទីមករកមកស្រាប់វ៉ាវអ្នកអរគ្នាទីទាំងអស់គ្នាយកទៅខ្ញុំមិនដឹងថាទិញអីគាត់ទេដោយសារគាត់គឺខំមេនដែលល្អប្រើយកទៅមិនមែនថាហៅប្រើយកទៅបឹងបឹងគាត់បាននិយាយទៅបឹងស្មានណាមកសំណឹងបឹងស្មានណាមកសំណឹងនិយាយមែនបងអ្នកអរគ្នាឃើញស្រាប់ហើយ2មុនមករយៈមុនខ្ញុំហៅគាត់មកជួយអេមកឡាយមកអីចឹងណាព្រោះខ្ញុំហត់ខ្ញុំសក់កអញ្ចឹងហៅគាត់មកជួយឡាយជួយនិយាយជួយអីចឹងចាព្រោះខ្ញុំនិយាយទៅគឺលោកបុលខ្លាំងហើយខ្ញុំសក់កអញ្ចឹងខ្ញុំហៅគាត់មកជួយឡាយអញ្ចឹងហៅគាត់មកសមណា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 សចាំគាត់មករហូតអញ្ចឹងនិយាយទៅគឺខ្ញុំអត់ដឹងទិញអីគាត់ឲ្យគាត់ទៅទិញខ្លួនឯងហើយសម្រាប់កាឡូនេះអ្នកណាអាចចង់កំងអាចកំងពីគាត់បានខ្ញុំឲ្យគាត់ទៀតអូយកប់សេរីមែនបងប្អូនចាសម្រាប់កាឡូនេះល្អសាហាវណាបងប្អូនចាអ្នកណាគេចង់បានអូខេកុំភ្លេចតែលេខទូរស័ព្ទបងទីតាំងទាំងគាត់ណាបងប្អូនចាមកស្លឹក20ស្លឹកអត់ត្រូវទេបងចា50ស្លឹកអូនត្រូវអត់5000អ្នកគ្នា5000ណា50ស្លឹកអូយអូមីក្រូចង់ទិញអីគាត់ទិញខ្លួនឯងចាពួកខ្ញុំមិនដឹងថាទិញអីគាត់ទេបើតុក្កតាវិញគាត់មានច្រើនណាខ្ញុំឃើញសង្សារអីគាត់ឲ្យគាត់អស់ហើយអញ្ចឹងទៅគឺខ្ញុំមិនដឹងថាទិញអីគាត់ឡានក៏គាត់មានជីស្អីក៏គាត់មានអស់ហើយអញ្ចឹងយកលុយទិញខ្លួនឯងចង់បានអីទិញទៅចាអញ្ចឹងបងប្អូនណាហើយនេះគឺជាក្របផ្លែឈើសម្រាប់កាឡូខ្ញុំឲ្យគាត់យកទៅធ្វើជាចាយកធ្វើជាយកទៅមុខរបរទៀតព្រោះគាត់ណានិយាយទៅខ្លួនដាច់ខ្លាំងណាគាត់ញ៉ាំទៅអត់មានធន់ទេគាត់ញ៉ាំច្រើនណាគាត់តម្លាយច្រើនហត់ហើយគាត់ញ៉ាំច្រើនទៀតអញ្ចឹងទៅបងប្អូនកុំភ្លេចកុំគ្រប់ត្រូលណាទិញគាត់ទៅចាំបងប្អូនណានេះអូខេចាំកុំភ្លេចតាក់តងទិញគាត់ហ្នឹងនិយាយទៅនេះមានប្រម៉ូតឲ្យគាត់លក់ដាច់ទេបន្តែកុំភ្លេចទេណាឥឡូវតែលេងទិញគាត់ម្ដងចាំអញ្ចឹងបងប្អូនណាដែលគាត់ចង់ទិញកុំភ្លេចណាឥឡូវនេះលក់សម្រាប់កាឡូចាស់លក់ណាព្រៀនលក់នេះខាងមកព្រៀនលក់នេះចាលក់សម្រាប់កាឡូជួយទិញគាត់អូនជួយទិញគាត់អូននិយាយទៅគឺគាត់និយាយទៅញ៉ាំទៅត្រូវញ៉ាំទៅល្អអញ្ចឹងគាត់មិនញ៉ាំរហូតគាត់មិនទិញ
េញរហូតចឹងខ្ញុំស្គាល់គ្នាថាស្នាមសម្រក់ហ្នឹងឯងគាត់ណាឆាតសួរឆាតអីចឹងទៅនិយាយទៅគឺខ្ញុំស្គាល់គ្នាដោយសារថាសម្រក់ហ្នឹងឯងចឹងខ្ញុំឲ្យគាត់ទៅឲ្យជាកដោអាហ្នឹងទៅមិនមែនអាហ្នឹងចាអត់ប្រយោជន៍ទេណាអូនចានេះមានប្រយោជន៍ខ្លាំងណាគឺជាមុខរបរមួយហ្មងចាហើយគាត់រស់ស៊ីដល់អា TikTok អីអីហ្នឹងទៀតលក់ដាច់សាហាវហ្មងចាអញ្ចឹងបងប្អូនណាដែលគាត់មានបញ្ហាកាឡូឡើងខ្លាំងមានបញ្ហាប្រព័ន្ធនឹងសម្រក់ឡូកុំប្រេតលេខទៅសាប់បូទីតាំងតែណាមួយកំប៉ុងស្រោបបាន2កំប៉ុងកាឡូញ៉ាំបានមួយខែណាបងគេមើលមើលគាត់វាមិនចាចង់ល្អសាហាវមែនទេបងប្អូនមួយកំប៉ុងស្រោបបាន2កំប៉ុងកាឡូគឺជាក្រុមផ្នែកឈើរបស់ប្រទេសអាមេរិកមានក្រសួងពាណិជ្ជកម្មត្រូវទាំងអស់មានច្បាប់គ្រប់គ្រាន់ទាំងអស់អញ្ចឹងបងប្អូនកុំភ្លេចណានេះគាត់បានកដោឲ្យគាត់បាននិយាយទៅចានេះទៅទៀតអញ្ចឹងបងប្អូនណាដែលគាត់មានបញ្ហាកាឡូឡើងខ្លាំងចាមានបញ្ហាបឺកស្រោបនិយាយទៅចង់ស្រោបដាំដៃកំភួនឯកំភួនចូលចង់ស្រោបក្បាលពោះកុំភ្លេចណាគឺជាផលិតផលរបស់ប្រទេសអាមេរិកញ៉ាំទៅស្រួលខ្លួនមានការធ្វើទុកលលហើយដៃជើងរៀនរូបអូចោទេមួយកំប៉ុងតម្លៃ35 2កំប៉ុង70 3កំប៉ុង 105 គ្រាប់ផ្លែឈើមិនមែនឆ្នាំពេកញ៉ាំទៅនិយាយទៅមិនមែនឆ្នាំពេកចាឆ្នាំសំញ៉ាំទៅធ្វើទុកលលហើយដៃជើងរៀនរូបអូចោទទេគឺអត់ទេញ៉ាំទៅស្រួលខ្លួនអត់មានការធ្វើទុកលលហើយដៃជើងរៀនរូបទេនិយាយទៅគូល្អតែម្ដងគេលក់ស្រួលទៀតញ៉ាំបានចាប់ពីយុ12ឆ្នាំដល់85ឆ្នាំអញ្ចឹងបងប្អូនណាដែលគាត់ចង់បានតរៈលេខទូរស័ព្ទបងទីតាំង1កំប៉ុង35 2កំប៉ុង70 3កំប៉ុង 105 3កំប៉ុង 105ចា3កំប៉ុង 105 តរៈលេខទូរស័ព្ទបងទីតាំងតិចឡើងចុះសតចឹងតែ1កំប៉ុង 25 ញ៉ាំបានមួយខែ1កំប៉ុង 25 ញ៉ាំបានមួយខែ1កំប៉ុង 25 ញ៉ាំបានមួយខែស្រោបបាន2តប៉ាគីឡូ2កំប៉ុងញ៉ាំបាន2ខែស្រោប5តប៉ាគីឡូ3កំប៉ុងញ៉ាំបាន3ខែស្រោប10តប៉ាគីឡូអ្នកណាចូលតរៈលេខទូរស័ព្ទបងទីតាំងឲ្យពេលតរៈលេខ5ទីថ្ងៃហ្នឹងគឺថ្ងៃប្រមូសិនឲ្យបានស្រុកឆ្នោតអ្នកមិនស្រុកទៅអស់ប៉ុន្តែស្រុកឆ្នោតវាអត់ទាន់ហើយវាកំពុងព្រីនហើយយកស្រុកឆ្នោតមកចាប់យកម៉ូតូណាទិញមកកំប៉ុងយក35ចុះ25ខ្ញុំឲ្យស្រុកឆ្នោតគាត់ទុកឲ្យតែជូនទៀតទិញមកកំប៉ុងបានស្រុកឆ្នោតមួយទិញពីរកំប៉ុងបានស្រុកឆ្នោតពីរទិញ